លាភូមិលាស្រែលាមកលាពុកងើយមកធ្វើសន្នសុខយាមមុខផ្ទះគេហាក់ស៊ីស្រីស្រាខារ៉ាអូខេមិនដែលស្គាល់ទេព្រោះតែអត់លុយនៅលើលោកនេះយ៉ាងណាចង់ខបាទលេងហើយសាច់ឈាមយើងធ្វើបែកខែមទេតែបើលៀបអត់លីសំងឲ្យលូតមកតែបើថាច្រៀងអីចាញ់អូនបើថាជូនអត់ល្វីសំងឡើយជាន់ទី7លូតមកឲ្យលូតមកអត់និយាយមែនតើបើត្រឹមមួយញ៉ែស្រីចាញ់អូនឯងមែនទេបើថាដាក់អន្ទាក់ឆ្កែអញណាលូតមកអត់និយាយមែនអូនទិញរបស់ខ្ញុំផ្ញើនាងចាក់ធ្វើល្អដាក់ខ្ញុំទៅឲ្យតែខ្ញុំអតោះមកអង្គុយហងជិះខិតរហូតនេះខ្ញុំមិនឃើញវាមិនសមបងហត់ទេបងមានហត់អីគាត់អង្គុយមើលតាឡានកុំនាងកុំបោះម៉ួយមើលបាញ់ញើបងបាញ់ញើកុសគៀកុសគៀកុសគៀអឺនិយាយទៅខ្ញុំស្រឡាញ់បងឯងយូរហើយរៀងបងឯងសង្ហាមុខបងឯងក៏ស្រស់មុខមូលដូចដួងខែស្អីណាក៏ចូលចិត្តខ្ញុំទេខ្ញុំសង្ហាតាណាខ្ញុំអន់ទាំងអស់ហ្នឹងក្រៅបិទឆ្កែរៀបអត់ខ្ញុំស្អីក៏មិនចេះដែរស្រឡាញ់ត្រង់បងឯងមាត់ឆែបអញ្ចឹងប្រេស៊ីប្រេស៊ីនេះគេវះមាត់ឲ្យឆែបគ្រប់គ្នាអស់ហើយមាត់ឆែបមោះ50 40ប៉ុនអឺបងបាទខ្លាចបងឯងអស់កម្លាំងនេះអូនទិញទឹកយកមកផ្ញើនិយាយចែកចេះមកជួបខ្ញុំឲ្យអីខ្ញុំហូបមានម្ដងអីម្ដងស្រឡាញ់ហ្នឹងហើយក៏ខ្ញុំប្រាប់ចេះសួរមនុស្សអស់ធំហ្នឹងខ្ញុំប្រាប់ចែកថាខ្ញុំអស់សិនទេណាអស់សិនអស់ទៅអស់តែបងឯងប៉ិនអស់សិនហ្នឹងមិនមែនមួយស្នេហាស្រាប់តែអំឈើទេកណ្ដុងអូធ្លាក់មកវាស៊ីសិនហ្មងឬក៏បុកចំអើយអាកំប៉ុងលើណែអរគុណចាស់ហើយអូនេះតយោណែបងដែលហូបអាចឹងទេចាលងលងចាក់លលចាក់លលចាចាំបាញ់ធ្លាប់ញ៉ាំមិនខ្មិចវិញមើលយកឯងទៅមិនខ្ញុំជួយកាន់ដាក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 ់ចាក់ណាចំណៃហ្នឹងមកមកឯងកដាលហ្នឹងមកចាអូក៏ប៉ិតបាត់ហើយរុកម្លឹងម្លឹងនេះនេះចំកដានេះអូចូលផ្លុកចាអើយលក់ញ៉ាំមកបងញ៉ាំមើលបាច់អៀនទេញ៉ាំញ៉ាំទៀតបងញ៉ាំទៀតញ៉ាំទៀតបងញ៉ាំមិនច្រើនទេបងណាឯនេះរបស់បងញ៉ាំបងមកថៃបងក្រុមហ្នឹងឡាអើយត្រង់ណាឯងនិយាយបងណាអើយអាយនិយាយបងណានិយាយបងណាអើយវិញជាមួយអាបុំត្រង់អញណាលើវ៉ៃអានេះការងារមិនធ្វើបែកជាមួយញ៉ែស្រីអត់មានបញ្ញាស្រីទេស្រីមកឲ្យញ៉ែមេអឺគ្រប់ទៀនខ្ញុំមិនមែនស្រីខ្ញុំសង្សាទៀនគ្រប់ទៀនសង្សាក៏អូម៉ាតន់សុកសោះតែនាងមកនាងគ្រប់ទៀនចឹងតោះខ្ញុំឆោតទេនាងគ្រប់ទៀនអូចាំទៀនមីងឯងក៏មិនលើកលែងទេហ៎អឺ
បងទុកញ៉ាំទៅបាទអរគុណអ្នកនាងអើចិត្តខ្ញុំលាទៅវិញហើយបងការងារជឿចេញទៀតអ្នកនាងចង់យកអីមកឲ្យខ្ញុំហូបផងបងមិនក្រែងចាណាទេណាណាបងនិយាយបន្តិចបាទមើលមុខមេបងឯងដូចមិនសូវមិនមែនមុខមិនសូវអូនមុខលប់លាបងសុំគ្រប់ទៀតបងចង់និយាយថាលបងមិនជាមនុស្សឈុតទៀតអាបើភ្នែកលាជូនដល់អអឺខ្ញុំនឹងបានមិនបាច់អូខ្ញុំសន្សកចូលជួច្នាជួបាទបាទបាទវេញបាយស្ដាំបាយទៅជួអូវេញហ្នឹងណោះបាទខ្លាចូលកាមេរ៉ាទៀតអាយចូលជួអញតឹងតែភ្លេចអញអន់ដែររីកាកាងាររីកាក៏លោមកសំរិកាមេមានករណីចោលប្លន់ចោលប្លន់ឲ្យសម្លាប់ម្ចាស់ទឹកឲ្យ9នាក់ហើយទៅប្លន់មាសប្រាក់ផាច់ថ្លឹងផាច់20គីឡូហើយបានដុតទៀតនឹងចោលទៀតមេហេតុអីបាននិយាយមិនប្រឹងពលីប្រឹងពលីរឿងចិនហ្នឹងរឿងចិនមលីកាដែរមេមេចាប់សងលុយខ្ញុំមកហីអញពីអីរឿងអីមេអាយុប៉ុន្មានអញ38ឆ្នាំ38ខ្ញុំចាក់38ចាញ់42សងមកនេះ5000ដើមតចាញ់អានេះចាំទៅតាមតណៅអត់មានកាយឯកោទុំរៀបមេឯងមេឯងដាច់ចោលមកសុយមាត់វាអញនិយាយឆ្ងាយពីមេទីបានណាមេដានបាក់មើលគ្នាមានកាយសំរេចចាស់ទៀតម៉ោង12យប់មានម៉ូតូមួយគ្រឿងជីស្វាយវងមូលម៉ោង12កន្លះមានឡានមួយជីស្វាយវងមូលដូចគ្នាហើយម៉ោង1គេចូលផ្ទះរៀងខ្លួនទៀតអអត់មានបញ្ហាអីទេអីចាញ់មែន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 អត់មានគ្រប់ណីមែនណណណណណណរីកាសំគ្រប់ទៀនអូមែនរឿងជិះបន្ទាន់បាទរីកាមកសំរីកាកូនខ្ញុំមកក្រោយមកដូចអាប៊ុំបែបបាត់ហ្មងអញដឹងអានោះអីបានដូចទៅកាត់សក់មួយវាពីរហងដោយមកហ្មងនេះណាខុសអញហូតនិយាយការអនុញ្ញាតអស់ហើយទៀនមកណែនេះមកមកសូមគោរពសូមរីកាអូខ្ញុំបាទពោតូកែតិនទាហានថ្មីដៃចផឹកអត់លេខគ្មានអីគេអត់បាទមិនជួអរគុណតោះកាត់មកសូមគោរពទៀតកាងារដែលលោកនេះឲ្យខ្ញុំធ្វើការងារបង្ក្រាបពួកស្ទៀវពួកក្មេងខលខោតខ្ញុំមកក្រាបដល់ហើយទៀតហើយចោះយកមិញមកមួយយកអាគេទេបាញ់ឯងហ្នឹងក្មេងបាញ់គ្នាទៀតយកគេតែមកក្រាបអស់អស់ឲ្យនៅក្មួយខ្ញុំមួយទៀតដល់ជួអូជួច្រឡំច្រឡំព្រមកញ្ចែមរបស់មីក្រូហ្មងពួកឯងស្ដាប់បញ្ជាយើងអើយរេកាទៀត
ត់ជើងរត់ជន់ជើងអូនថ្ងៃនេះយើងដាក់បទបញ្ជាពួកឯងធ្វើយ៉ាងណារកកង់យកឲ្យឃើញបាទយប់មិញមានអ្នកលួចកង់យើងទៅញ៉ាំឡើងទៀនដាំងទៀនកង់នៅណាកង់ណាផ្ទះខ្ញុំឯងគេយកកង់ឯងទៅមេវឹងយកទុកនឹងអត់ដឹងទេពួកខ្លួនឯងហើយយកកង់ឯងឥឡូវនេះយើងត្រូវដើរតាមគោលដៅអ្នកណាមានគីឡូធ្ងន់ទៅយាមនៅក្លឹបតើញោមអត់ធឹងមកឈ្នះប៊ូមយកមិញអស់ក្លៀនគោ4ចានប្រឡំឡើងទាំងមកវារាំងកសាលវាភ្នោខ្មោចអញអើចេះបាទពួកឯងមិនអោតបាត់ហើយយកមិញអស់ក្លៀនគោ6ចានប្រឡំឡើងចឹងហ្មងអាយ៉ាមួយខ្ញុំលងទឹក3ថ្ងៃហើយអត់ងប់ងប់3ថ្ងៃដល់មីប្រជុំមកសិនចាំតែងប់វិញអាណាក៏ទងគុណអានេះធូរនេះគេទៅយាមមកក្លាប់អត់ទេចាំជំទាស់មិនបណ្ណឹងអត់ធ្ងន់ទេហីខ្ញុំបានធ្ងន់ទៀតអត់ធ្ងន់ធ្ងន់ណាបើមិនធ្ងន់អាចជួយលើកមកនិយាយលឿនលឿនមកអានៅខ្សឹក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 ជួយលើកមកគេឲ្យគេលើកគីឡូអញ្ចឹងងុនណាអត់ដូចទេទៀនធួនមែនទេទៀនថ្ងៃលើកចឹងមិនដូចដូចអញហ្នឹងប៉កែមិនងើបហ៎អានេះលើកចឹងអីបានរៀងប៉ុណ្ណឹងគីឡូធួនណាអាចជំងឺកោសក់មកឯងធួនមែនរបស់ធួនមែនងុនណាផងដល់ដៃដល់ដៃអីអាម៉ែងัวបាទនេះដាក់បតោថ្មចឹងបាទធ្ងន់ណាអើយនេះសាក់ថ្មនេះបាទចាតើអាយ៉ាត់លងទឹកងัวបាយហើយមួយសាក់ថ្មណាហិញតើឥឡូវយើងធ្វើតាតាមគោលដៅបាទបាទឯងនៅកន្លែងត្រូវខ្មោចដែរអូនឡាច់ខ្មោចតើតាមគោលដៅចាស់បាទបាទបាទទៀនយកបតោយកបតោបាទនោះឯងទៅជិះបតោទៅយកបតោមកអញចេះអញឈរចាំនឹងបាទអញដាក់វាជំនឿណាអើម៉ូតូមួយដាក់គ្នាមកហងអាបាទតាសសរអូនសសតតានេះឯងអានោះអេតោះតាស៊ីគួយមុខតើវាទូចអានេះឯងធោះជីមុខឯងទៅណាឯងបានទៅគេសោកគេណាតោះជាប់តាស៊ីជ្រួជ្រួមានរើសហើយណាបាទអញអើយអញងាយងាមមានបានគេរត់ទិញឡានទេអើយអត់តតតចូលណាមើលអូយមកដាក់ជាអញហើយអើយគួបឡានអូយម៉ាក់អើយបាច់កំងអីច្រើននេះណាម៉ាក់ចាយកតា2ឯងអូយម៉ែអើយយកតាកងដៃមកបានណាចាចាចាហ្នឹងហើយពួកកូនខ្ញុំអាយុ18ឯងលំអងពាក់ឯងហ្នឹងហើយយក18ហ្មងខ្ញុំចង់លំអគ្រឿងឲ្យស្អាតបាតឲ្យមើលមកចាញ់ចាំងចាធ្វើម៉េចឲ្យដាក់ឲ្យមកឲ្យភ្លឺហ្មងចាចាចាអរគុណចា
ម៉ែហឹមម៉ែអីមិនកំងគ្រឿងឲ្យកូនច្រើនពេកក៏បានដែរតែកងដៃមួយហ្នឹងក៏បានអត់ទេមានកងដៃកងជើងអីទេហើយចាំម៉ែទៅអីចោលអូម៉ៃម៉ាក់កំងអាលីអូចេញភ្លើងឲ្យពាក់នោះហើយម៉ែឯងឲ្យកូនកំងណាទៅពាក់លីអូចេញភ្លើងហីកាលពីម៉ាក់នៅកំងពាក់អាលីអូចេញភ្លើងហ្នឹងມັນបានអើឯងហ្នឹងអូអញ្ចឹងមកពីអើឃើញលីអូម៉ៃភ្លើងឯងណាអឡូអូចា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 ហ្នឹងហើយចាចាយ៉ាងម៉េចចាអរគុណអរគុណហ្នឹងហើយចាអរគុណច្រើនអរគុណបងអរគុណបួយពូបានហើយពូបានហើយម៉ែម៉ែចាក៏ខ្ញុំដឹងហើយកូនខ្ញុំកូនខ្ញុំតាមអីអូចាប់បាត់ហើយចាបងចាចាជម្រាបលាបងជម្រាបលាអរគុណម៉ែអាចាអរគុណបងប៉ាម៉ែអើយប៉ាម៉ែអើយអាឡូហ៎ខ្ញុំទៅប៉ដាត់ឲ្យតាប៉ាដៃគេម៉ែដៃមិនទាន់ឲ្យលុបផងម៉ែចង់ឲ្យប៉ដាត់អីទៀតខ្ញុំប៉ដាត់ឲ្យហើយម៉ែដៃប៉ដាត់នេះបងបងឲ្យធ្វើមើលទុកចិត្តគ្នាចឹងមែនណាខ្ចីលុយ20លានឲ្យប៉ដាត់មេដៃលោកអើយឥឡូវប៉ដាត់ហើយម៉ែធ្វើការអីទៀតចាបងឯងមើលកដាមើលឃើញស្នាមប៉ដាត់អីងាប់ចាចាអរគុណបងហើយម៉ែម៉ែម៉ែឯងធ្វើប៉ដាត់មេដៃខ្ចីលុយគេបាក់មិញហ្នឹងហេម៉ែយើងភ្លើងឲ្យយើងមិនមានលុយសងគេទៅ20លានហ្នឹងមានស្អីអត់លុយសងស្អីមានតាហេម៉ែម៉ែមិនដៃឆោតអត់មានលុយទេណាសំខាន់យើងប៉ដាត់មេដៃគេជឿជាអាយតែតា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 ពេលប៉ដាត់មេដៃជួយបកគេចាំម៉ែម៉ែគិតមិនភ្លើងម៉េះចាប់ស្អីអត់លុយសងគេគេមានអីចាប់បានកាត់តាមេដៃចោលទៅហើយបាត់អីឃើញយាយយាយកណ្ដាលយាយមេដៃមានណាកាត់អស់ហើយហ្នឹងក៏ដាស់ໃຊ້លុយគេអើໃຊ້លុយគេកាម៉ែហ្នឹងតាណែរៀបចំបាយទឹកនៅវាតែឪក៏ដៃមកយកបាយទៅនាំម៉ែឯងទៅកន្លែងនោះមួយអូធុញណាម៉ែបានប្ដីសន់នៅសក់ថាឲ្យយកមកយាមប្រពន្ធយាមតាគេប្រពន្ធដែរបានអីយ៉ាប់ហ្មងស្អប់ហ្មងម៉ែងឲ្យដាំបាយផងរុកអញរមម៉ាមិនរុកអញទេហើយមេអត់ឲ្យគ្រប់ហើយខាញ់ទៅយាមឯងមកទៀតទៅស្អីបាយមកទៀតធ្វើអីសុំគ្រប់មេអត់ទេនេះមានមេមួយទៀតមេមេអញសុំគ្រប់មេញុំញុំយាមចិត្តហ្នឹងដាក់គេដាក់តាមចិត្តហ្នឹងបាយគេខ្ចប់ទៅណាខ្ចប់ទៅជីងទៅកាន់ហ្នឹងនឹកពេកយើងកុំខ្លាំងពេកហ្នឹងហើយធ្វើប្តីគេរស់រស់ស៊ីរស់ស៊ីឲ្យតាន់ប្រពន្ធចាយអីគាត់ខ្លាំងណាស្រីពីរយកម្នាក់ឯងកុំចេះបាត់ប្របេមាត់ពួកឯងស្ងៀមណាស់ម៉ែខ្ញុំមកសួរពួកឯងទេមើលមុខតិចតើមើលមុខអីពួកឯងធ្វើឲ្យមើលមកកំខ្លាចប្រពន្ធបាទបាទមិនចេះថាគេចង់ថាថាណាកុំថាខ្ញុំឲ្យពួកហ្នឹងរឹងប៉ឹងទៅលោកតាខ្ញុំមួយបានហើយអូមេថោចាំបងឲ្យតែយាមតែយាមមកយាមមកតែមុខកលឹងតែមុខទាំងដាច់ណាលួចលបងវាមិនលួចទេចាក់ទៅយកឯងនៅស្អាតជាងមុនបាច់គាត់ណាលួចចូលតែបាត់ប្រៃសៅហ្នឹងចូលច្បាយតាណាទៀតមេពួកឯងបាត់ភ្នែកមើណាអត់មានទេណាកុំអាទិត្យមកកូនថ្ងៃណាតែពេលហ្នឹងវាពេលមកថាវិញដល់ហើយអញឡូវញៀនណាអត់មានទេណាវារត់ថារហូតអញមិញទៅបានថើបគេទៅញាប់តែចាញ់ហែងមេអត់ខ្ញុំថាជំនួសទេមេពួកឯងឡើងមកតទាំងអស់គ្នាបាទញៀនមេតញៀនដៃទៅបាទគេទៅមួយជិះប្រហែលអ្នកប្រយ័ត្នលេខថាគ្រប់លាមេទៅហើយមេ
កំភ្លេចចាក់53អីយ៉ាមកប្រាប់លេខឆ្នោតទៀតមកអូយនេះសាឡូជិះកំរកង3រកអីជិះជិះម៉ូតូមុនប្រាប់ប្អូនមកលីផាឡូវហ៎មែនលែងងាត់ទៅបងមែនអត់ទេកូនយកសំសុំមែនអីយ៉ាយ៉ាអូណាស់ដល់ដានីអេជិះអេជិះអាយជិះហើយជិះឡានទៅគួយណាស់ហើយជិះទៅណាដែលអត់ខ្លាញ់គូមកជិះទៅត្រង់ហ្មងហើយតើបាត់អីយ៉ាយ៉ាកូនឯងកូនឯងធំហើយពេញរូបពេញរាងហើយណាកូនណាកូនឯងរៀនប្រឡងអីក៏ជាប់ដែរឥឡូវកុំនៅយូរពេកតោះម៉ែនាំទៅរកប្ដីតោះម៉ែតោះអូចេញចូលចេញចូលយាមឡើងនឹងដែរឡាបងប្អូនបងប្អូនឃើញថាជីវិតជាអ្នកសន្តិសុខបងប្អូនថាអង្គុយតែលេងស្រួលបន្តិចពិបាកណាបងប្អូនបងប្អូនសម្រានលក់ស្រួលខ្ញុំមិនបានសម្រានទេនឹងអង្គុយមើលនៅនឹងជួនកាលទៅត្រូវភ័យថ្ងៃនេះនេះទឹកមុខស្រស់បោះណាណែខ្ញុំទិញមកផ្ញើនេះពីសាហើយនឹងទឹកមួយដបបាទអរគុណអ៊ំស្រីបាទឃើញថាអូយធ្វើការងារបានល្អណាស់ខ្ញុំអាណិតនឹងស្រឡាញ់ណាបាទណែខ្ញុំទិញរបស់ទិញឲ្យហូបប្រហែលថ្ងៃចឹងយល់ចិត្តខ្ញុំដែរអត់យាយយាយយាយទឹកចិត្តខ្ញុំយ៉ាងណាដែរមើលនិយាយមើលទឹកចិត្តដូចជាម្ដាយធម៌របស់ខ្ញុំអញ្ចឹងថាម៉េចម្ដាយធម៌ម្ដាយធម៌មិនមើលភ្នែកមើលប្រហែលភ្លីឲ្យជ្រួញណូមានអីទេអរគុណហើយដែលទុកជាម្ដាយធัวខ្ញុំប្រាប់ទៅហើយបើសិនជាលួចឆ្លាញ់ខ្ញុំក៏ខ្ញុំមិនព្រមដែរលោកអើយហោះនិយាយលេងទេតាមពិតឆ្លាញ់ណាស់លោកអើយការពៀផ្ទះខ្ញុំបានល្អការងារក៏ល្អណែចរិតក៏ល្អមកអីទេចាំណាខ្ញុំតម្លើងប្រាក់ខែឲ្យទៀតណាឲ្យលួចក្រៅចាយឥឡូវនៅយាមចាស់ណាខ្ញុំចូលទៅក្នុងផ្ទះហើយបាទហេសំណាងមកផងមករោស៊ីស៊ីនឯងហាសុគិតអស់ជាមួយគោស្អីគេទឹកសិតបដមកចង់ស៊ីស៊ីនយើងជួយមិនបានទេចាដែរម្ចាស់ផ្ទះគាត់ចិត្តល្អណាគាត់រសាយកមកឲ្យនឹងប៉ិនរាប់អានគាត់ដូចម្ដាយហ្នឹងតែចង់មកអីមិនគាត់ទេអូអូនឯងអត់ចង់ដើរលេងមិនបាច់ខ្លាចចិត្តបងទេលុយកអូនឯងចាយចោះតាំងពីអូនឯងជួយចាយលុយបងមកបងធូរខ្លួនស្រាខ្សើសង្ស័យតែយកសង្ស័យអប៉ែនឹងយកយតយមកដោយកគេតែឯងហើយបងបងបង្កើតក្រុមហ៊ុនប្រមាណកន្លែងអូរាប់អត់អស់ទេអូនតែអាកន្លែងបុករីវិឡាភ្លោះហ្នឹងឥឡូវហ្នឹងគេកំពុងតែបុកគ្រឹះបងកក់គេ 50% ហើយអូនឯងប៉ាឯងមែនម៉េចប៉ាម៉េចប៉ាឯងមែនអូនឲ្យលុយគាត់ចាយខ្លះមែនប៉ាខ្ញុំទេសង្សារខ្ញុំហើយម៉េចបាយមានអីខ្ញល់អត់ដឹងអាគេសង្សារគ្នាទេហាន់នីខ្ញុំនេះសំសុកយាមនៅមុខផ្ទះយាយតយហ៎យាមការពារសវត្ថិភាពផ្ទះគេទៅមកចេះដឹងឲ្យបងអូនជាមួយឲ្យមើលតែលុយណោះមុខចឹងចេះច្រាស់រួចដែរណោះតែតឯងសន្តិសុខគេមានលុយមុខដូចផ្ទះបាញ់ហ្នឹងក៏លេបរួចដែរលោកអើយលោកបើបានប្រហែលតែខ្មោចអាពុយក៏មិនថាដែរតែស្លេកអត់ណាស់ណាជួបប្រៃក្នុងមុងអាឡូអ
អូយបងអញសាំហ្មេម្ដងឯហ្នឹងហ៎សល់កោយមួយហ៎ដឹងស្អីតាហ្នឹងតាមស៊ីសល់ហាយហ៎អូយនិយាយដែរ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 ប្រាប់ថាកុំឲ្យគិតអញ្ចឹងហ៎សាំមកងៃញ៉ោះអត់ទេអូនេះប្តីគេអ្នកនាងនេះក៏បំជួននាងវិញចាអរគុណអើយពូអត់អីទេនាងអីទេអូនឹងៗមែនមែនចៅនេះចុះខ្ញុំមែនចៅនោះខាងនោះវត្តចៅនោះអរគុណពូសន្សុកឯងពូបាត់ពូអង្គុយណាស់ដឹងចឹងស្វាយថៃខ្លាំងឲ្យអ្នកថាមើលថ្ងៃបាទអរគុណអ្នកនាងអញ្ចឹងចៅហត់ចាំមកចាំមកចាំមកចៅសំសំអាមេរិកាអត់ណាលឿនទៅថាក្រោមសំអាមេរិកាទៅថាលឿនទៅថាក្រោមចាប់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 តែអូនស្អីអូខ្លាំងតិចតែមិនដឹងអូខ្ញុំចឹងដែរបាទចាំបានចាំមួយសួយឡាយវាមកយាយទៅចោលឥឡូវមិនបាយធ្វើចោលអីធ្វើចោលក៏ឆ្ងល់ដែរពូនេះវិញហ៎អត់លុយបានគេធ្វើចោលអូអញសឹងនឹងអាយ៉ាខោមិនដឹងចោលស្រួលណាស់មកអេមិនឃើញមុខស្ងួតស្ងាត់ណាស់មកយានខ្ញុំបាក់ដាបានល្អប៉ុណ្ណាខ្ញុំមិនហ៎អរេទេមិនគិតទេរឿងសក្តិសុខរបស់ខ្ញុំមិនខ្វល់សំខាន់ឲ្យតែសក្តិសុខបងប្អូនដែលរស់នៅបានស្រួលខ្ញុំអត់អីទេខ្ញុំការពារសុខភាពជួយបងប្អូនបានការងារសក្តិសុខរបស់ខ្ញុំទុករឿងម្លែកអរេទេមេអរគុណណាស់ដែលមីឯងចេះយល់ពីការងារណាបាទមេបាទហ្នឹងហើយអញ្ចឹងឡោមតបជួយទៅសមត្ថកិច្ចបាទលើតែចាំទៅតាមបងខ្ញុំមកចាំមកបងតាមទៅបាទ